โดยจะเนี่ยออกนี้บางเคยในวิดีโอม้วนในขยมบองไฮแต่ตรงจมูกตาไว้เติร์คือจีแรมจะยังมาบอกสไลด์ในวิดีโอม้วนนั้นยังได้ลิงก์ในข้างเขาแต่สนิทเนี่ยตอนมันเมื่ออ่านโจทย์มือโอเคจังไงนี้ขยมเมียนท็อปอีกมวยแต่ตรงจมูกแรมแต่ได้หอยเมียนพิ้วหรือก็เกสูจะจานในเรือตามบันไดสังคมจังไงนี้ขยมหนึ่งมอบอกสไลด์แต่ออกเนี่ยแต่ตรงจมูกท็อปอีกยังไงนี้คือตาแรมดอกมวยชีมาดาวหนึ่งแรมดอกมวยชีโดยปราบปราผมไว้ชีปีดาวแต่เวียนเพียบขอกเนี่ยแต่ตรงจมูกน้อง performance แต่เรื่องการดีไซน์หรือการเล่นเกมแต่เวียนปัจจุบันเนี่ยแมนได้เลย จังกูมาคาเตยูยืนโจทย์ testing ต่างๆนี่ชอบสั้นต่างๆนี่แต่ตอนจมูกแรมแต่ขยมมันแตะคือ SP RAM จังเป็นนี่คือขยมโย SP RAM ระบบแล็ปท็อปนี่อยู่มาแตะจมูกต่างๆนี่แต่ลองถ้าเต้า SP RAM วิรันอย่างไรยืนตามนั้นวิดีโอต่างๆนี่โอเคโดยในตอนนี้มันคือจังคือไงนั้นยืนยังยกแล็ปท็อปม้วนมา testing ตัวแรมคือยังยกแล็ปท็อป SkyStreet ยังมาแต่จมูกนังแรมประวัติจีปีดาวนังดอกประวัติจีมาดาวจังต่ออยู่แต่ตอนนี้แต่มนต์โบงยังจำหายในตอนนี้ถ้าในขนมสันนี่มีแรมประมาณดาวสันโอเคจังยังเงียบมือขางขนมไปมาดอกโดยในตอนนี้มันคือจังคือแล็ปท็อปม้วนในวิมาวจมูกแรมดาวดอกมือตอนนี้เราเวียนดาวประมาณโอเคโดยในตอนนี้บ้านคืนจังคือแรมนิดบอกกระมวลSamsung เวียประมวลดับ G โอเคจังđã choไว้โอเคชีtổng bốn nhưng mà thời gianแต่ละเกมมอนสันตาระเบียงแรมดับประมวล G มาดามนำประมวล G ปีดามเป็นมินพิบเขาเคลียอย่างมันคลาจังต่อยังตารางเป็นช่วงตั้งออกนี้หาจะเมื่อถ่ายแล้วจะพอไปอย่างไรโอเคโอเคจังในขนมวิดีโอยังធ្វើការតែដើម្បីเกมប្រភេទដោយเกมទី1មានឈ្មោះថា Top Raider ដោយអ្នកទាំងអស់គ្នាឃើញនៅក្នុង graph ចឹងយើងឃើញថាចំពោះ RAM 16GB ម្ដងឬ single channel យើងទទួលបាន frame rate ត្រឹមតែ70ប៉ុណ្ណោះរីឯ RAM 8GB ដើមវិញឬ dual channel យើងទទួលបាន frame រហូតដល់83អញ្ចឹងយើងឃើញថា dual channel ធ្វើការប្រសើរជាង single channel ហើយក្នុងបទពិសោធន៍ការលេង game វិញខ្ញុំសង្កេតឃើញថានៅពេលប្រើប្រាស់ RAM single channel គឺមានភាពកលិចនិងតាក់ទាក់នៅក្នុងត្រង់ចំណុចខ្លះតែចំពោះ RAM Dual Channel វិញគឺមានភាព smooth ល្អណាស់រីឯเกมទី2មានឈ្មោះថា Final Fantasy ហើយបន្ទាប់ពីការតេស្តក៏មិនខុសគ្នាទៅនឹងเกมទី1ដែរដោយ RAM 16GB ម្ដងឬ Single Channel ទទួលបាន frame rate ត្រឹមតែ92ប៉ុណ្ណោះបើប្រៀបទៅនឹង RAM Dual Channel 8GB ដើមគឺទទួលបាន frame rate រហូតដល់96ក្នុងបទពិសោធន៍ការលេងเกมវិញចំពោះ RAM 16GB មួយដើមនៅតែមានភាពកលិចតាក់មិនស្មូតដូចជាពេលប្រើប្រាស់ RAM 8GB ដើមឡើយហើយเกมចុងក្រោយគឺ Call of Duty World War ជាក់ស្ដែងបន្ទាប់ពីការតេស្តគឺថាវាមិនខុសគ្នាពីเกมមុនទេនៅពេលដែលប្រើប្រាស់ RAM 16GB មួយដើមទទួលបាន frame rate 85តែចំពោះ RAM 8GB ដើមវិញគឺថាទទួលបាន frame rate ខ្ពស់មែនទែនរហូតដល់119ហើយបទពិសោធន៍ការលេងវិញ RAM 16GB គឺមានភាពតាក់ទាក់និងកលិចផ្ទុយពី RAM 8GB ពីដើមគឺមានភាព smooth ល្អណាស់ក្នុងនោះដែរយើងក៏បានធ្វើការតេស្តទៅលើកម្មវិធីផ្សេងៗដែរដូចជាការ extract file ចេញពី WinRAR ដែលមានទំហំ 4GB ជាងជាលទ្ធផលយើងឃើញថានៅពេលដែលប្រើប្រាស់ RAM 16GB ដើមវាចំណាយពេលអស់4នាទី.03វិនាទីរីឯពេលប្រើប្រាស់ RAM 8GB ដើមវិញគឺខុសគ្នាត្រឹមតែ2វិនាទីប៉ុណ្ណោះគឺ4នាទី.01វិនាទីក្រៅពីនេះយើងក៏បានធ្វើការតេស្តទៅលើ render ចេញពី Cinebench ដែរដោយអ្នកនរគ្នាឃើញនៅក្នុង graph ចឹងគឺថានៅពេលដែលប្រើប្រាស់ RAM 16GB ម្ដងទទួលបាន100 fps ខុសពីពេលប្រើប្រាស់ RAM 8GB ដើមគឺថាបានរហូតដល់112 fps
អូខេអញ្ចឹងងាកមកមើលទៅលើការតេស្តនៅពេល render វីដេអូចេញពី Adobe Premiere វិញម្ដងយើងឃើញថារវាងការប្រើប្រាស់ RAM 16GB ម្ដងនិង 8GB ដើមគឺខុសគ្នាខ្លាំងមែនទែនដែល RAM 16GB ម្ដងប្រើពេលអស់7នាទីចុច10វិនាទីហើយ RAM 8GB ដើមវិញចំណាយពេលអស់ត្រឹមតែ5នាទីចុច19វិនាទីប៉ុណ្ណោះអូខេសរុបសេចក្តីមកបន្ទាប់ពីការ testing ដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺថាចំពោះ RAM 8GB ដើមគឺវាធ្វើការប្រសើរជាង RAM 16GB មួយដើមមិនថាពេលលេង game ឬក៏ render វីដេអូទេគឺវាដំណើរការល្អជាងអញ្ចឹងអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះការ testing មួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ច្បាស់ពីអត្ថប្រយោជន៍ការប្រើប្រាស់ RAM មួយដើមនិងពីរដើមហើយក៏សូមទោសផងបើសិនជាមានកំហុសខុសឆ្គងត្រង់ណាអ្នកទាំងអស់គ្នាក៏អាច comment រិះគន់ក្នុងន័យស្ថាបនាផងដែរអរគុណហើយកុំភ្លេចយើងក៏មានការ giveaway ផងដែរអញ្ចឹងរងចាំមើលទាំងអស់គ្នាអូខេវីដេអូនេះឧបត្ថម្ភធំដោយខាង ASUS ជាថ្ងៃនេះយើងមានការ giveaway ចែកជូនអ្នកទាំងអស់គ្នាទៀតហើយអញ្ចឹងប្រហែលជាអ្នកទាំងអស់គ្នាចង់បាននៅប្រព័ន្ធនេះព្រោះថាប្រព័ន្ធនេះគឺជាប្រព័ន្ធថ្មីហើយខ្ញុំនឹងចែកអានេះគឺជាថង់ស្ពាយនៅខាងក្រោយមិនថង់ទេណាដូចកាបូបអញ្ចឹងវាការពារទឹកយ៉ាចំនួន2រង្វាន់នេះគឺជាអាវ rock សេរីថ្មីតែយើងទៅជួបគ្នានៅ fan gathering នោះគឺចំនួន2រង្វាន់ដែរហើយរង្វាន់មួយទៀតប្រហែលជាអាហ្នឹងមិនមែនបានគ្រប់គ្នាគឺអាវការពារកម្ដៅឬអាចនិយាយបានថាអាវក្រៅណាមួយរង្វាន់អញ្ចឹងរង្វាន់ទាំងអស់មាន5ចឹងលក្ខខណ្ឌនៃការចូលរួមគឺដដែលមាន3ទី1អ្នកទាំងអស់គ្នា share នៅវីដេអូនេះហើយទី2តាក់ទងជាមួយការ subscribe ទៅក្នុង channel របស់ខ្ញុំផ្ទាល់តែម្ដងខ្ញុំនឹងដាក់ link ហើយអ្នកទាំងអស់គ្នាកុំភ្លេចដាក់សញ្ញាកណ្ដឹងផងហើយលក្ខខណ្ឌទី3នោះទាមទារអ្នកទាំងអស់គ្នា hashtag តាក់ទងជាមួយ rock hashtag teaser rock ក៏បាន hashtag អាយក្រោយនេះអ្នកទាំងអស់គ្នាគេទេហើយជាមួយនឹងអានេះចុច hitចឹងអ្នកទាំងអស់គ្នា hashtag នៅក្នុង YouTube គឺខ្ញុំទៅចាប់នៅក្នុង YouTube លើកនេះខ្ញុំអត់ចាប់នៅក្នុង Facebook ទេអូខេអញ្ចឹងអរគុណគ្នាយើងសម្រាប់ការតាមដាន